មិត្តភក្តិផ្ដល់កម្លាំងចិត្តក្រោយឃើញអតីតគូស្នេហ៍លោកខ្យូណូអ្នកនាងច័ន្ទសុផានីទម្លាយយ៉ាងសោកសៅបែបនេះចាមានការចាប់អារម្មណ៍ពីសំណាក់អ្នកលេងបណ្ដាញសង្គមមួយចំនួនក្រោយស្ងាត់ស្ងាត់អតីតគូស្នេហ៍តារាចម្រៀងខ្យូណូអ្នកនាងច័ន្ទសុផានីបានចេញមុខទម្លាយពីភាពឯកាដែលខ្លួនជួបប្រទះរាល់ថ្ងៃគ្មានអ្នកណាលួងលោមក្រៅពីជូតទឹកភ្នែកដោយខ្លួនឯងនិងបន្តរឹងមាំដោយខ្លួនឯងរហូតមកដល់ពេលនេះរឿងរ៉ាវរបស់អ្នកនាងច័ន្ទសុផានីនិងលោកខ្យូណូក៏បានស្ងប់ស្ងាត់បន្ទាប់ពីអ្នកនាងបានប្រកាសថានឹងប្តឹងដល់តារាចម្រៀងរូបនេះពីបទបោះបង់ចោលកូនស្រីដែលជាអតិដែលជាអនិតិជនក្នុងនោះគេក៏បានដឹងថាតើសប្តាហ៍លោកខ្យូណូបន្តបង់អាហារកិច្ចដល់កូនស្រីមុនីផ្កាឬបែបណាឡើយខណៈរឿងរ៉ាវទាំងនេះក៏បានស្ងប់ស្ងាត់ហើយអ្នកនាងច័ន្ទសុផានីក៏មិនបានលើកយកមកបង្ហោះទៀតនោះដែរប៉ុន្តែថ្មីថ្មីនេះអ្នកនាងច័ន្ទសុផានីបានបង្ហោះសារមួយដែលធ្វើឲ្យអ្នកដែលធ្លាប់គ្រប់គ្រងអ្នកនាងមានការចាប់អារម្មណ៍ជាខ្លាំងអតីតពិធីការនីរូបនេះបានរៀបរាប់ថាខ្ញុំយំខ្ញុំអន់ចិត្តខ្ញុំអស់សង្ឃឹមខ្ញុំពិបាកចិត្តខ្ញុំឯកាឯខួរក្បាលរបស់ខ្ញុំវិញគឺពោពេញទៅដោយបញ្ហានិងរឿងស្មុគស្មាញជាច្រើនប៉ុន្តែគ្មាននរណាម្នាក់ដឹងពីសុខទុក្ខរបស់ខ្ញុំយ៉ាងណានោះទេពេលខ្ញុំយំហើយបានត្រឹមជូតទឹកភ្នែកចេញហើយលួងខ្លួនឯងឲ្យរឹងមាំតែប៉ុណ្ណោះការរៀបរាប់របស់អ្នកនាងច័ន្ទសុផានីបានធ្វើឲ្យមិត្តភ័ក្តិក្នុង Facebook មានការអាណិតអ្នកនាងគ្រប់គ្នាក្នុងនោះគេក៏បានឃើញមានការចូលទៅបញ្ចេញមតិលើកទឹកចិត្តដល់អ្នកនាងឲ្យមានការតស៊ូជាពិសេសដើម្បីអនាគតកូនស្រីសប្តាហ៍នេះកូនស្រីរបស់អ្នកនាងក៏ពេញវ័យជំទង់ហើយក៏មានទាំងរូបសម្បត្តិនិងភាពឆ្លាតវៃផងដែរកន្លងមកអ្នកនាងច័ន្ទសុផានីធ្លាប់ប្រាប់ថាកូនស្រីរបស់ខ្លួនក៏មានទេពកោសល្យសិល្បៈជាពិសេសផ្នែកចម្រៀងកាត់ដូចឪពុកលោកខ្យូណូផងដែរចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា